សុខសប្បាយតែទាំងអស់គ្នាឥឡូវនេះវាស្ដាប់មានសេវាកម្មជួសជុលបរិក្ខារអគ្គិសនីលើដេកមានដូចជា Autocross Personalizer AVR Controller Isometer ក៏ដូចជា High Power UPS ដែរដែលបងប្អូនកំពុងតែមានបញ្ហាពិបាកក្នុងការស្វែងរកកន្លែងជួសជុលនៅទីនេះមានសេវាកម្មជួសជុលបរិក្ខារអគ្គិសនីទាំងអស់ហ្នឹងឥឡូវនេះក្រុមការងារកំពុងតែធ្វើការងារជួសជុលឬក៏ inspection ទៅលើ ADC2 ទាក់ទងនឹងបញ្ហាភ្ជាប់ដាច់មិនបានដែលបញ្ហាហ្នឹងកើតឡើងបណ្ដាលមកពីការរៀបតំណែងចរន្តមិនប្រក្រតីដែលក្រុមការងារកំពុងតែធ្វើការ inspection ទៅប្រើប្រាស់ current line ដែលជា tool ដែលយើងធ្វើការផ្ទាំងផ្ទាត់គ្នានៅពេលដែលយើង apply ចរន្តចូលហើយយើងរៀបតំណែងរវាងចរន្តដែលយើងបាន apply ចូលនិងតំណែងចរន្តដែលយើងវាស់ឃើញនៅលើ ADC នេះទៀតគឺក្រុមការងារកំពុងតែធ្វើការ inspection ទៅលើ switch gear ដែលមានបញ្ហាទៅនឹង switch gear ដែលឆ្លងតាក់ទងនឹងនៅពេលយើង apply ប្រភពតង់ខ្យល់22 kV ទៅវាអាចធ្វើការភ្ជាប់ដាច់បានឬក៏អាចធ្វើការភ្ជាប់បានដោយសារតែ boosting ហ្នឹងវាឆ្លងរវាងតង់ខ្យល់ fast ទៅកាន់នឹង tool អញ្ចឹងក្រុមការងារកំពុងតែប្រើប្រាស់ tool isometer ដើម្បីធ្វើការទាំងទាត់គ្នារវាង boosting មួយទៅកាន់ boosting មួយឬក៏ boosting ទៅកាន់នឹង tool ថាតើ isolate របស់វាមានតម្លៃត្រឹមត្រូវដូចគ្នាដែរឬក៏អត់ដើម្បីធានាថា switch gear ហ្នឹងខូចឬក៏មិនខូចអញ្ចឹងដូចនេះផងដែរគឺអាសាខូចជាងយកជាងគេស្ដាប់ switch gear មួយហ្នឹងគេថាបញ្ហាតែបាញ់ចូលអញ្ចឹងដោយសារបរិក្ខារអគ្គិសនីហ្នឹងយើងតាមតំណែងនៅ star អញ្ចឹងការប្រើប្រាស់ចង្កេះយើងអាសាឃើញជាងញាប់គឺអាសាតែបាញ់ចូលអញ្ចឹងក្រុមការងារកំពុងតែធ្វើការដោះដូរ switch gear ដែលមានបញ្ហាទាក់ទងនឹងតែបាញ់ចូលហ្នឹងគាត់ធ្វើការដោះដូរនិងធ្វើការ inspection ទាក់ទងនឹងចលនាមេកានិកទាក់ទងនឹងការវាស់តម្លៃចរន្តឬក៏តង់ខ្យល់ដើម្បី confirm ថាការចុះចូលរបស់យើងដំណើរការត្រឹមត្រូវ 100% បាទហើយចំណែកកណ្ដាលវិញក្រុមការងារកំពុងតែធ្វើការ inspection ទៅលើ switch gear របស់ auto copper ដែលកំពុងតែមានបញ្ហាទាក់ទងនឹងការបញ្ជាភ្ជាប់ដៃមិនបានដែលបញ្ហាហ្នឹងកើតឡើងបណ្ដាលមកពីការវាស់តម្លៃចរន្ត3 pha ហ្នឹងខុសប្រក្រតីអត់អាចធ្វើឲ្យ controller ហ្នឹងវាជា switch gear ភ្ជាប់ដាច់បានទេអញ្ចឹងក្រុមការងារកំពុងតែធ្វើការ inspection ដោយប្រើប្រាស់កន្លែង3 pha ដើម្បីទិដ្ឋានថាតើមាន pha ណាមួយដែលដំណើរការខុសប្រក្រតីក្រៅពីការងារជួសជុល switch gear របស់ Autocross យើងក៏មានជួសជុលផ្នែក hardware និង configuration ទៅលើ software ផងដែរបាទនេះគឺជាសកម្មភាពក្រុមការងារដែលកំពុងតែជួសជុលផ្នែក hardware របស់ Autocross បាទចំណែកនេះវិញគឺជាសកម្មភាពក្រុមការងារដែលកំពុងតែ configuration ផ្នែក software ដើម្បីធានាបានថាការជួសជុលផ្នែក hardware របស់ Autocross យើងដំណើរការត្រឹមត្រូវ 100% យើងមានក្រុមការងារដែលជាវិស្វករជំនាញដែលពួកគាត់មានបទពិសោធន៍ការងារយូរឆ្នាំនិងគ្រប់គ្រាន់ដែលអាចផ្ដល់ទំនុកចិត្តទៅលើការងារជួសជុលនេះបានការងារជួសជុលយើងមិនត្រឹមតែជួសជុលតែចំណុចដែលអតិថិជនប្រាប់នោះទេយើងថែមទាំងត្រួតពិនិត្យទៅឲ្យគ្រប់ផ្នែកទាំងអស់នៃបរិក្ខារអគ្គិសនីរបស់អតិថិជនដើម្បីធានាបានថាបរិក្ខារនោះដំណើរការត្រឹមត្រូវនិងមិនមានផ្នែកណាមួយដែលនឹងមានដំណើរការខុសប្រក្រតីនៅពេលអនាគតអ្វីដែលភាសានោះយើងមិនឲ្យអតិថិជនរងចាំយូរនោះទេការងារត្រួតពិនិត្យនិងជួសជុលចំណាយពេលត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះគឺរួចរាល់សម្រាប់ប្រកួតជូនអតិថិជនវិញហើយមួយវិញទៀតបើសិនជាអតិថិជនកំពុងតែមានបញ្ហាទាក់ទងនឹងបរិក្ខារអគ្គិសនីអេឡិចត្រូនិកដែលមានបញ្ហាហើយខូចមិនដឹងថាយកទៅជួសជុលណាអាចតាក់ទងមកកាន់ក្រុមការងារVP.Startយើងបានឬក៏អាចចុចតំណភ្ជាប់ខាងលើដើម្បីអានព័ត៌មានលម្អិត